គណៈកម្មការសរសេរច ريع ប្រាក់ឈ្នួលកម្មករដែលដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីគិតឈុននឹងចាប់ផ្តើមដំណើរការកិច្ចប្រជុំរបស់ខ្លួនជាលើកដំបូងនៅថ្ងៃពុធទី5ខែកុម្ភៈខាងមុខនេះ ការដំណើរការរបស់គណៈកម្មការស្រាវជ្រាវប្រាក់ឈ្នួលដែលដឹកនាំដោយរដ្ឋាភិបាលដែលមានសមាជិកស្ថាប័នពាណិជ្ជកម្មជាច្រើនជាសមាជិកនោះបានធ្វើឡើងបន្ទាប់ពីមានការតវ៉ាយ៉ាងខ្លាំងក្លាពីសំណាក់កម្មករនៃវិស័យឧស្សាហកម្មកម្ពុជាកាលពីដើមខែមករាធ្វើឲ្យមានមនុស្សស្លាប់និងរបួសហើយមួយចំនួនត្រូវចាប់ខ្លួននិងឃុំខ្លួនជាបណ្ដោះអាសន្ននៅក្នុងពន្ធនាគារលោកវង្សសវណ្ណអគ្គលេខាធិការរងគណៈកម្មការដោះស្រាយបញ្ហាពលកម្មបតកម្មក្រុមមុខសញ្ញានៃក្រសួងការងារ បានថ្លែងថាលោកមិនមានព័ត៌មានស៊ីចម្រើតាក់ទងទៅនឹងិច្ចប្រជុំឬដំណើរការរបស់គណៈកម្មការថ្មីដែលហួសពីសមត្ថភាពរបស់លោកចារនោះទេក៏ប៉ុន្តែលោកវង្សសុវណ្ណបង្ហើបថាិច្ចប្រជុំនោះទំនងជាការជួបគ្នាក្នុងរបងណែនាំពីសមាជិកមន្ត្រីដែរមកពីក្រសួងកាងាក្រសួងហិរញ្ញវត្ថុក្រសួងឧស្សាហកម្មនិងអង្គភាពពាណិជ្ជកម្មមួយចំនួនទៀត គណៈកម្មការនេះមើលទៅនឹងផ្ដាំស្រាវជ្រាវពីស្ថានភាពនិងជីវភាពរស់នៅរបស់កម្មករបកម្មការរិញីនៃវិស័យកដេនៅទូតៀងប្រទេសហើយនឹងស្រាវជ្រាវផងដែរពីអតិថិរណានឹងដំឡែកទំនេញនៅលើទីផ្សារធៀបទៅនឹងប្រឈូលកម្មកពបច្ចុប្បន្នជាមួយគ្នានេះលោកអាថនប្រធានសហភាពការងារកម្ពុជាដែលបានគ្រប់គ្រងដល់ការเตรียมទៀនដំណើរប្រឈូលរបស់កម្មកពជាមួយនឹងសាជី5ផ្សេងទៀតថ្លែងថាប្រសិនបើការសិក្សាប្រឈូលរបស់គណៈកម្មការ មួយនេះធ្វើឡើងដោយត្រឹមត្រូវនោះគេនឹងបានទៅន័យមួយជាលក្ខណៈជាតិជាប្រយោជន៍សម្រាប់៣តម្លាយទៅលើការផ្ដោតប្រាជ្ញូលពិតប្រក្រតដល់កម្មគ ក៏ប៉ុន្តែមេដឹកនាំសហជីពរូបនេះបាននិយាយទុកជាមុនថាលັດតផលនិងអត្ថប្រយោជន៍ប្រសិនបើពលរដ្ឋមានការចូលរួមពីតំណាងសហជីពអន្តរជាតិនិងអង្គការពលកម្មអន្តរជាតិអាយឡូសូមបញ្ជាក់ថាបន្ទាប់ពីមានការបះទង្គិចគ្នាដោយហិង្សាកាលពីថ្ងៃទី2និងទី3មករាកន្លងទៅនេះរាជវិរកម្មកនិងស្វនកម្មនៅទីក្រុងភ្នំពេញបានធ្វើឲ្យមនុស្សស្លាប់ចំនួន4នាក់និងរបួសជាច្រើននាក់ថែមទាំងមានការចាប់ខ្លួនសកម្មជន23នាក់ផងនោះរដ្ឋាភិបាលកំ ជាមានបង្កើតគណៈកម្មការចំនួន3ដើម្បីស៊ើបអង្កេតលើព្រឹត្តិការណ៍ដែលបានកើតឡើងក្នុងនោះមានគណៈកម្មការឆ្លៅជ្រាវប្រឈ្នូលកម្កောផងដែរ